បាទសួស្តីខ្ញុំបាទ BTB PC Game ហើយនេះគឺម៉ាស៊ីនដែលខ្ញុំរៀបឲ្យមួយ2គ្រឿងម៉ាស៊ីននេះខាងឆ្វេងនេះតម្លៃ300កុដហើយខាងស្ដាំនេះតម្លៃ340ម៉ាស៊ីនពីរនេះគឺកម្លាំងវាគឺដូចគ្នាទេកម្លាំងដូចគ្នាតែខុសត្រង់ថាមួយនេះគឺលេងភ្លើងលេងខេសខាងនេះគឺប្រើខេសធម្មតាមួយគាត់យកខេសធម្មតាខាងនេះមួយគាត់យកខេសភ្លើងមានភ្លើង RGB មានអីចឹងទៅហើយតម្លៃនេះខាងនេះគឺ$300ហើយខាងនេះ$340មិនបូកបញ្ចូលទាំងម៉ៅ monitor ទេគឺតម្លៃតាមម៉ាស៊ីនហ្នឹងទេហើយ spec របស់ម៉ាស៊ីននេះគឺ spec ម៉ាស៊ីននេះគឺប្រើ CPU G4400 ជំនាន់ទី6 RAM 8GB DDR4 HD 500 power supply 500W ហើយនឹង VGA 964G រួមទៅម៉ាស៊ីននេះគឺម៉ាស៊ីនមកទឹកប៉ុន្តែមកទឹកស្អាតផ្លឹងមកទឹកស្អាតខាងនេះក៏ដូចគ្នាដែរគឺ spec ដូចគ្នាប្រើទាំង CPU ទាំង VGA ទាំង RAM អីគឺដូចគ្នាទាំងអស់ board GB ហើយការធានាក្នុងការប្រើប្រាស់ម៉ាស៊ីនទាំងពីរហ្នឹងគឺខ្ញុំធានាឲ្យការប្រើប្រាស់រយៈពេល5ខែម៉ាស៊ីនមកទឹកមែនតែខ្ញុំធានាឲ្យប្រើ5ខែបាទហើយចាំមើលទីនេះខ្ញុំនឹងលេងហ្គេម2-3ហ្គេមឲ្យតេស្តជាមួយនឹងម៉ាស៊ីនមួយព្រោះម៉ាស៊ីនពីរហ្នឹងគឺដូចគ្នាទេគាត់ថាមួយនេះលេងភ្លើងបាទនឹងបើកភ្លើងមួយបាទខាងមួយនេះគឺលេងភ្លើងអញ្ចឹងដាក់ភ្លើងខេសភ្លើងអញ្ចឹងទាំងថែម$40ដើម្បីយកខេសភ្លើងនិងហាលភ្លើងហើយមួយនេះគឺធម្មតា$300បាទឥឡូវអូខេតោះខ្ញុំនឹងលេងហ្គេមតិចលេងហ្គេមPUBG ហើយម៉ាស៊ីននេះគឺអាចរ៉ាន់ PUBG រ៉ាន់ឲ្យបានលេងមួយអែមលេងបានអូខេតោះអញ្ចឹងចាំខ្ញុំលេងហ្គេមទាំងអស់គ្នាចាំផ្លែតនេះឥឡូវយើងចូលមកដល់នេះហ្គេមហើយតើបានចុច start ទេបន្តិចខ្ញុំនឹងចុច start ហើយអូខេឥឡូវយើងមកដល់នេះក្នុងព្រៀបឡើងកប៉ាល់ហោះហើយឡើងយន្តហោះឡើយឥឡូវទៀតយើងឡើងយន្តហោះតែខ្ញុំអត់សូវចេះលេងណាលេងបានតែមួយផ្លែទេហើយនឹងតេស្តហ្គេមផ្សេងទៀតហើយបងប្អូនមើលទាំងអស់គ្នាហើយម៉ាស៊ីនហ្នឹងអាចលេងឲ្យខ្លះហើយម៉ាស៊ីននេះក្នុងពេលឥឡូវនេះខ្ញុំពណ៌រ៉ាន់មួយម៉ាស៊ីនមួយនេះរ៉ាន់មួយម៉ាស៊ីនតម្លៃ$300ហ្នឹងពីរហ្នឹងគឺដូចគ្នាទេរ៉ាន់មួយណាក៏បានគាត់ថាខ្ញុំអានេះមួយគាត់យកលេងភ្លើងខាងនេះលេងធម្មតាអូខេចាំមើលតិចដល់ចូលដល់សាច់យើងលេងហ្គេមពិតប្រាកដសិននេះឥឡូវយើងមកដល់សាច់រឿងនៃហ្គេមហើយអញ្ចឹងឥឡូវខ្ញុំលេងបន្តិចហើយបងប្អូនមើលគាត់ថាម៉ាស៊ីនហ្នឹងគឺរ៉ាន់ smooth អាចលេង PUBG បានហើយលេង GTA 5លេងអីហ្គេមធំលេងបានអញ្ចឹងតែមើលទាំងអស់គ្នាដែលខ្ញុំលេងបាញ់មកផ្លែទាំងអស់គ្នាតោះងក់បាត់មែនអត់សូវចេះលេងទេ PUBG ខ្ញុំអត់សូវចេះលេងទេតែខ្ញុំក៏ចង់បញ្ជាក់មួយថាម៉ាស៊ីននេះគឺយើងអាចលេងបាន PUBG ហ្គេមធំគឺយើងអាចរ៉ាន់បានអូខេឥឡូវយើងមកតេស្តជាមួយនៅហ្គេមផ្សេងទៀតប៉ុន្តែខ្ញុំអត់សូវចេះលេង PUBG ទេបាទតែ PUBG ខ្ញុំចេះតែទិញមកគឺអត់ដែរបានសូវលេងឥឡូវទុកចោលឥឡូវយើងតេស្តហ្គេមមួយទៀតហ្គេមផ្សេងទៀតតោះអូខេតោះឥឡូវយើងមកដល់ហ្គេម GTA 5ម្ដងឥឡូវយើងតេស្តមួយហ្គេម GTA 5ម្ដងបាទតោះ
គឺណា GTA 5 វាលេងធម្មតាយ៉ាងនេះម៉ាស៊ីននេះគឺតម្លៃវាសមរម្យហើយបានចំនួនខ្ពស់បានចំនួនខ្ពស់ដល់តែចំនួនទី6ហើយយើងប្រើ RAM DDR4 ទៀតមិនមែន RAM DDR3 ទេយើងប្រើ RAM DDR4 ហើយលេងហ្គេមបាន smooth ល្អអត់ទាត់អីទេឥឡូវខ្ញុំនេះខ្ញុំនិយាយលេងមួយ GTA 5ឥឡូវយើងតេស្តមួយទៀតដាក់តេស្តជាមួយនឹង Tomb Raider មួយទៀតឥឡូវយើងដល់ហ្គេម Tomb Raider ទៀតណាឥឡូវយើងចូលទៅមើលសាច់ការលេងទាំងអស់គ្នាតោះឥឡូវយើងក្រោយពីតេស្តជាមួយនឹង Tomb Raider ហើយឥឡូវយើងបើកខFar Cry 5ម៉ាស៊ីន Far Cry 5ក៏លេងបានដែរអញ្ចឹងម៉ាស៊ីននេះគឺតម្លៃធូរដូចខ្ញុំបញ្ជាក់មុនហ្នឹងអញ្ចឹងគឺយក cache ធម្មតានេះគឺតម្លៃតែ300ទេដាក់ cache ភ្លើងហើយនឹងលេងភ្លើង fan RGB មានភ្លើងហ្នឹងគឺតម្លៃ340ខុសគ្នា$40 spec ដូចគ្នាកន្លងម៉ាស៊ីនប៉ុនគ្នាទាំងអស់គឺគ្រាន់តែខុសតែ cache ធម្មខុសតែ cache នឹងពីរនឹងឯងបាទខុសតែ cache ទេបើសិនជាបងប្អូនទាំងអស់បើសិនជាបងប្អូនចង់បានម៉ាស៊ីនដែលអាចលេងហ្គេមបានតម្លៃធូរហើយលេងហ្គេមបាន smooth ទាំងអស់តាក់ទងខ្ញុំបាទ BTB PC game នៅមែនមានតែម៉ាស៊ីនប៉ុណ្ណឹងឯងខ្ញុំមានទៀតខ្ញុំមានតម្លៃក្រោមហ្នឹងក៏ខ្ញុំមានដែរតម្លៃក្រោម300ខ្ញុំមានតម្លៃ$250ក៏ខ្ញុំមាន$270ក៏ខ្ញុំមាន300 340ដល់6 700ក៏ខ្ញុំមានដែរខ្ញុំរៀបតាមតម្រូវការបងប្អូនដែលចង់បាន spec ប៉ុណ្ណាកម្លាំងប៉ុណ្ណាគឺខ្ញុំអាចរៀបបានទាំងអស់ខ្ញុំអាចរៀបបានទាំងអស់បាទអរគុណច្រើនអ្វីខ្ញុំចង់និយាយថ្ងៃនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនអានេះខ្ញុំនេះគឺវីដេអូមួយនេះគឺ Core i5 Core i5 Far Cry 5ហ្គេមមួយនេះគឺ Far Cry 5បាទអរគុណច្រើនហើយឥឡូវខ្ញុំអស់ហើយមានតែប៉ុណ្្នឹងហើយអរគុណច្រើនបើសិនបងប្អូនចង់រៀបម៉ាស៊ីនកុំភ្លេចខ្ញុំបាទ BTB PC game អរគុណ